ที่สมัครเพียบบ่อยเยอะเลยเยอะทอดบ้านเออหลิงเด้งนี่อ่ะลุ่มๆเมื่อนับเอาในเธอคำอ่ะគេឲ្យលុយយើងទាំងញញឹមយើងចឹងយើងធ្វើការគេទាំងញញឹមដូចគ្នាខ្ញុំធ្វើការតែជំនាញរបស់ខ្ញុំខ្ញុំអត់បខំទេខ្ញុំសប្តាហ៍នេះខ្ញុំមកមុនម៉ោង2ម៉ោងដល់2ម៉ោងរហូតទៅណាខ្ញុំនឹងមិនជួបជុំបងទេមកមុនណាជារឿងរបស់យើងព្រោះការងារផ្សេងខ្ញុំកំណត់មកវិញបាត់ការងារដល់ការឲ្យអូយ៉ាងតែខ្ញុំមកមកលេងមែនយើងវាថាយើងវាចង់មកពីទៅអស់មើលត្រូវហើយវ៉ាញ់អញមិនថាបោទទួលហើយចាំខ្ញុំមកយកណាមួយទៀតខ្ញុំទៅគូជួយសំឡេងថតបានប្រមាណហើយ2នាក់ហ្នឹងពីរនាក់ហ្នឹងថតបានប្រមាណថតបានទី40ហើយជុំហ្មងនិយាយនេះអត់ទេនិយាយគីមឆាយជាមួយនឹងចន្ទីអីហ្នឹងចឹងនិយាយថាបានប្រមាណហើយវីដេអូមើលទៅប្រហែលថតប្រហែលថ្ងៃហ្នឹងពីរថ្ងៃហ្នឹងពីរណា3ថ្ងៃ4ថ្ងៃតាតាំងថ្ងៃច័ន្ទថតតាំងពីថ្ងៃច័ន្ទមកតាកូនបានប្រហែលបាន200នៅហើយតែបាន100ចឹងលីស្ត្រើចអាយនឹងយកមកទៅប៉ាងម៉ៃស៊ីងដៃអាចចាប់ដៃខាត់មិនអើយទៅណាអេយកកូនទុំស្រលលីសើចមិនបានយកព្រោះមើលបៀបច័ន្ទគាពុតប្រហោះ4ថ្ងៃច័ន្ទគាពុតប្រហោះ4ថ្ងៃគីមឆាយវាយថា20រៀប2 4 8 80ចន្ទទី20រៀបដែរ80 160ចិត្តគ្រប់ហើយចឹងអូបាន160ចិត្តគ្រប់ហើយ160ដុល្លារពួកវាខ្វះ200ជាងវីដេអូវីដេអូស្មាលីនឹងខ្វះជាង200អើយគឺថ្មីចាប់ហ្នឹងមិនមែនមិនស្មោះគឺជាមួយយើងមកតាំងពីខ្ញុំរើជិតចង់ខ្ញុំសុំអូនបាយ